ខាង3ចូលថ្នាក់ឲ្យទៅឆ្វេងឆ្វេងបោះជាប់បានទៅយកបានពីស្ដាំឱកាសបោះយកបានពីឆ្វេងឲ្យទៅនរណាឲ្យទៅឆ្វេងជាប់បានក៏យកវិញបានឲ្យទៅស្ដាំចូលកញ្ញាំក៏យកវិញបានឲ្យទៅស្ដាំអូ បងប្អូន ជួចិត្ត បាច់អត់ស្គាល់ដល់ប្រិមត្តបាទមកលៀកខវែងបាទធ្វើស្មៀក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 បាទចាប់ដៃគូលេខ3 4បាទនៅខាងអព្រីងក្អែកប្រិមត្តហើយបាទវាយរំពើមេឃហើយតាក់គីលេបាទនេះប៉ាសេនេះកម្ពស់បាទមកឆ្ងាញ់បាទឆ្ងាញ់នេះបងប្អូនស្រីចាស់ប៉ាប់ដល់កប្រិមត្តអូ អូវាយនេះវាយដល់ហើយបងដែរលិចលិច1ម៉ែត្រតែម្ដងដល់លិច1ម៉ែត្របាទនេះប្រិមិត្តស្មានលើកពីខាង4ចូលថ្នាក់ស្មាតអាចកំបាំងស្គាល់ឈ្មោះទេឆ្កឹះយកដៃបាទចេញទៅក្រៅ Entry, ឯងលួច entry ចេញទៅក្រៅប្រិមិត្តចេញទៅក្រៅ គេលួចគឺគេចេញប្រហែលនេះ បាទដឹងថាស្មាតអាចកំបាំងនៅខាងសៀមរាបបងប្អូនយើងស្គាល់អត់ប្រិមិត្តបាទស្គាល់ផ្ដាច់ដកលីហួរស្គាល់ហើយវ៉ាវលោតអូចូលប្រិមិត្តចូលយកបានឲ្យទៅដាំចូលក្នុងអត់នៅបងអត់នៅទេប្រិមិត្តអត់នៅទេបាទនេះបងប្អូនស្គាល់គាត់ទេប្រិមិត្តស្គាល់ទេសុទ្ធតែគីឡូកត្រានេះបាទសុទ្ធតែជំនាញជំនាញហ្នឹងមើលតាក់ទលេ បាទចូលថ្នាក់ល្អណាស់ពីមិត្តឲ្យស្ដាំអូវ៉ាវបាទរត់លើពីលេចេញទៅក្រៅបាទលោកប្រិមិត្តស្វាលើកពីខាង4ចូលកញ្ញាំឲ្យទៅឆ្វេងវ៉ាប់ជាប់ណែនណែនពើងណែនពើងបាទលោកប្រិមិត្តសេវាលើកមកហើយ តាក់ពីលេបាទប្រិមិត្តបន្ទុក11ស្មើបងប្អូន11ស្មើល្អលេងមែនទេសេវាទៅឲ្យចូលថ្នាក់ល្អណាស់ឲ្យទៅដាំផ្ទះដល់កបងប្អូនហើយមិនមែនរឿងចាយដន់ទេប្រិមិត្តបាទគីឡូសុទ្ធតែលំដាប់លំដាប់យកមកផ្ទះ3ម៉ែត្របានបាទអរមែនទេបាទឥឡូវនេះប្រិមិត្តរីករាយទស្សនាបន្តបន្ទុក11ស្មើ ចូលថ្នាក់បាទឲ្យទៅតាមផ្ទះបច្ចេកទេសស្អាតមែនទេឲ្យទៅស្ដាំដូចគ្នាស្ដាំអត់ឆ្លងទេឱកាសយក12មិនបានទេបាទលាកតែខវែងលេងមិនបាទវាយសើចញឹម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 អត់សូវជាខច្រើនទេបងប្អូនបាទមិនសូវជាខច្រើនទេបាទតឲ្យគេ3 4បងប្អូននៅខាងព្រីងក្អែកនេះល្អណាស់បងប្អូនហើយ បាទឥឡូវនេះសេបានលើកទៅពីខាង3ចូលថ្នាក់ឆ្វេងកែបញ្ចូលឱកាសយកបានពីស្មាត់ស្ដាំបោះឲ្យទៅស្ដាំសុំបច្ចេកទេសតែល្អប្រិមិត្តសុំលក្ខណៈបច្ចេកទេសតែល្អណាស់បាទស្មាត់ស្ដាំលាកខវែងដើរធ្វើតយងយតយងយតយងយបងប្អូនហើយតែបច្ចេកទេសនិងសមត្ថភាពគឺជារឿងដែលនឹកស្មានមិនដល់បាទ12ទល់11 តើហើយវ៉ាវអូបងប្អូនហើយមិនធម្មតាទេអ្នកវាយសេវានេះបងប្អូនបាទចំជាគីឡូកត្រាក់ស៊ីនរបស់គេមែនឬមិនបាទអស្ចារ្យបងប្អូនអស្ចារ្យអូចេញក្រៅបាទលោកប្រិមិត្តសេវាលើកមកហើយចូលថ្នាក់ស្មាត់ស្ដាំឲ្យទៅស្ដាំ ស្ដាំលេងអាយ៉ាយកបានវិញស្ដាំក៏យកបានដូចគ្នាឆ្វេងបោះឲ្យទៅស្ដាំស្ដាំផ្ទះស្រាលស្រាលលក្ខណៈរកកលែងគិតលុយហើយបងប្អូនហើយពីស្មាត់ស្ដាំមិនធម្មតាទេបន្ទុកគឺ12បានទៅខាង3ឯ11បានទៅខាង4អូតាក់ទលេបាទលោកប្រិមិត្តបានលើកទៅហើយចេញទៅក្រៅ បាទលើបានលើកមកចូលកញ្ញាំឆ្វេងឲ្យទៅស្ដាំស្ដាំអូលេងចឹងគេអត់ខ្លាចទេប្រិមិត្តលេងចឹងដល់បានលុយហើយ បាទកីឡាករតែចេះដល់របត់នឹងគឺដឹងតែបានលុយហ៎បងបាទច្បាស់តែម្ដងប្រិមត្តណាអត់វាយទេបោះស្រាលស្រាលបច្ចេកទេសបើនេះយើងមកមើលអ្នកវាយសេវាវិញប្រិមត្តបាទចាំទុកកត់ទុកសេវាល្អប្រព័ន្ធណាបងប្អូនហើយបាទចូលថ្នាក់ស្មាត់ស្ដាំឲ្យទៅស្ដាំស្ដាំវ៉ាវល្អណាស់ប្រិមត្តស្មាត់ស្ដាំបាទលើនេះប្រិមត្តសេវាចេញពីខាង4វ៉ាប់12ស្មើបាន12ស្មើបានវ៉ាប់ចូលថ្នាក់ស្ដាំឲ្យទៅស្ដាំវ៉ាប់យកវិញបានឱកាសយក13ឲ្យទៅស្ដាំអត់ចេញទេមិនចេញទេប្រិមត្តហើយធំណាស់ឱកាសយក13អត់បានទេពីស្ដាំខាងព្រីងក្អែកបងប្អូនបាទមិនចេញពីរនាំងបាទកីឡាករអាចកំបាំងដែលមានទឹកមុខញញឹមស្រស់តិចតិចបាទមិនចេះលេងពាក្យសំដីអីទេបាទវាយស៊ីក៏ស៊ីមិនស៊ីក៏ធម្មតាចរិតនឹងខិនបាទល្អមែនទេប្រិមត្តល្អបាទឥឡូវនេះឥឡូវនេះប្រិមត្តសេវាលើកទៅពីខាង3ចូលថ្នាក់ឲ្យទៅឆ្វេងឆ្វេងបោះជាប់បាំងទៅយកបានពីស្ដាំឱកាសបោះយកបានពីឆ្វេងឲ្យទៅនរណាឲ្យទៅឆ្វេងជាប់បាំងក៏យកវិញបានឲ្យទៅស្ដាំចូលកញ្ញាំក៏យកវិញបានឲ្យទៅស្ដាំអូយជក់ចិត្តប្រិមត្តជក់ចិត្តណាបងប្អូនហើយជក់ចិត្តណាបាទឱកាសយកបន្ទុកអត់បានទេអត់បានទេប្រិមត្តអត់បានទេបាទឥឡូវនេះបងប្អូនយើង12 11ចូលថ្នាក់វ៉ាប់បោះស៊ីបាទប្រិមត្តបាទជាស្រ័យប្រិមត្តបាទបន្ទុក13 12ទេចូលថ្នាក់ឲ្យទៅស្ដាំវ៉ាប់ស៊ីបាទបាទឥឡូវនេះប្រិមត្តស្វាលើកពីខាង4ចេញក្រៅឥឡូវនេះសូតលីសូតលីភាំងភាំងភាំងអូមធីស្វាហយៈទៅហើយទៅហើយដូអូស៊ីមែនអត់ទេអត់ទៅណីទេដាំក្លោកពីលេយកបានអាយ៉ាពូកែមែនពូកែមែនឲ្យទៅស្ដាំផ្ទះទៅចូលថ្នាក់ល្អមែនទេឲ្យទៅស្មាត់ស្ដាំអូបងប្អូនហើយខាង4ល្អមែនទេប្រិមត្តខាង4ឥឡូវនេះបាទអស់ចិត្តអស់ចិត្តទាំងអស់គ្នាប្រិមត្តអស់ចិត្តធ្វើខាង4អត់ស៊ីបាទអត់មានបន្ទោសនរណានរណីទេប្រិមត្តអត់មានបន្ទោសទេឥឡូវនេះបងប្អូនយើងបាទសេវាលើកចេញពីខាង4បាត់លេបាទឥឡូវប្រិមិត្តបាទឥឡូវនេះសេវាទៅពីបងប្រុសវ៉ាប់អូខ្លីខ្លីបាទសេវាសេរីចាស់ប្រិមិត្តឲ្យទៅស្ដាំដាំបានតែមកខាងត្រឡប់ពីលេស៊ីបាត់បងប្អូនហើយបាទឥឡូវនេះប្រិមិត្តសេវាចេញពីខាងព្រីងក្អែកខាងប្រសិទ្ធចូលថ្នាក់ឲ្យទៅស្ដាំវ៉ាប់អូយជើងក្រមល្អប្រិមិត្តជើងក្រមល្អតែអត់នៅទេបងប្អូនបងប្អូនមើលមើលគាត់វាយសេវាប្រិមិត្តណាមើលគេវាយសេវាសេវាល្អប្រិមិត្តវ៉ាប់ចូលថ្នាក់វិញឲ្យស្ដាំវ៉ាប់ចេញក្រៅ14បាត់14បាត់ប្រិមិត្ត14អូយប្រិមិត្ត14ណាបាទ14ឱកាសដាច់ឱកាសដាច់ចូលថ្នាក់ឆ្វេងឲ្យទៅស្ដាំវ៉ាប់បែកបាំងបាត់ឱកាសតាមលាក់ទលេបាទឱកាសដាច់ប្រិមិត្តលាក់ទលេបាទប្រិមិត្តយើងឥឡូវនេះឱកាសតាមពីក្រោយ12 14មកហើយចំពីលើខ្សែស៊ីបាត់ប្រិមិត្តស៊ីបាទ13 14ហើយប្រិមិត្ត13 14បាទឥឡូវនេះឱកាសតាមពីព្រីងក្អែកបាទជាមួយគីឡូកត្រាក់បាទលាក់ទលេបាទឥឡូវនេះឱកាសផ្ដាច់ជាបន្តវ៉ាវចប់សពគ្រប់បងប្អូនជ័យជំនះបានទៅកីឡាករអាចកំបាំងដោយពិន្ទុ15ទល់13បាទបងប្អូនស្គាល់ទេបងប្អូនបាទលាកខវេញញឹមតិចតិចបងប្អូនមិនសូវមាត់សូវកងបាទប៉ុន្តែសមត្ថភាពអស្ចារ្យបាទបងប្អូនយើងអរគុណបាទបើសិនជាការអធិប្បាយមានការលើកលោកខ្វះខាតពលខន្តីនិងអភ័យទោសហើយជូនពរបងប្អូនឲ្យមានសុខភាពល្អគ្រប់គ្រប់គ្នា